បាទសួស្តីបងប្អូនយើងអរគ្នាបាទថ្ងៃនេះដែរនាំមកនៅជាមួយនឹងស្តារិចឆ្នាំកំពិលតម្លៃទូថ្លៃបាទតម្លៃថោកថោកបាទតម្លៃទូទូតម្លៃក្រោមទីផ្សារបងប្អូនយើងតាមស្អាតបងប្អូនណាបាទទឹកថ្នាំស្អាតមកជុំធ្វើឲ្យមកស្អាតរៀបរយបាទបងប្អូននៅតែតែងតើយកទៅប្រើប្រាស់ទេជាមួយនឹងសំយ៉ុងឆ្នាំកំពិលពណ៌ទឹកប្រាក់ផ្លាក់លេខឯកសារមកសេតអោយបាទ សំខាន់មកមើលឡានជាក់ស្ដែងបាទឡានទីរុងខេត្តតាកែវយើងនឹងទេបងប្អូនអាចមកមើលមកទស្សនាផ្ទាល់បានចង់បានជាមួយនឹងស្តារិចបាទឆ្នាំកំពិលយកទៅប្រើប្រាស់យកទៅរកស៊ីយកទៅបង្កជីវកម្មគឺមិនខំនឹងឡើយជាមួយនឹងឡានបញ្ញានេះដែរបាទគឺលក់ជូនធូធូបាទលក់ជូនថោកថោកបាទតម្លៃក្រោមទីផ្សារទេណាបងប្អូនណាបាទតម្លៃក្រោមទីផ្សារហើយសម្រាប់បងប្អូនដែលមានបំណងចង់ទិញ ជាមួយនឹងស្តារិចរបស់យើងនេះបាទអាចតំណងបានជាមួយលេខខ្ញុំនឹង២ខ្សែបាទហើយឡានរបស់យើងនេះដែរសាក់ស៊ីស្អាតផងណាបាទសាក់ស៊ីស្អាតខ្ញុំតពុកតែបន្តិចទេបាទពុកសាក់ស៊ីតែបន្តិចទេហើយបាទអីស្ទើរតែបន្តិចដែរទេហើយជាមួយនឹងម៉ាស៊ីនវារៀងផ្សែងបារីតិចតិចផងណាបាទផ្សែងបារីតិចវាមានម៉ង់ហុយរលោមទេបាទជាផ្សែងរៀងតិចតិចទេបាទអាចទទួលយកបានបាទគេហៅរបៀបផ្សែងបារីផងណាបាទ មិនបើកទៅមកភុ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 ទេអត់ទេបាទគឺម៉ាស៊ីននេះអត់មានសើមទេបាទមិនស្ងួតតែគាត់នាងផ្សែងបារីតិចបងប្អូនដូរពេញចឹងថ្មីទៅវាអាចនឹងកាត់បន្ថយនឹងការផ្សែងឯតែម៉ាស៊ីននោះស្ទុះខ្លាំងជាមួយនឹងលេខដៃអញ្ចឹងណាបាទមិនមែនលេខអូតូទេជាមួយនឹងស្តារិចឆ្នាំកំពិលវិញនេះដែរពតប្រាក់បាទលេខដៃបាទម៉ាស៊ីនធូបូបាទម៉ាស៊ីនផ្សែងបារីតិចបាទតាន់ធ្លាក់ហើយខ្លាំងទេបងប្អូនយើងអាចប្រើប្រាស់បាន មកសិននោះស្ទុះខ្លាំងប៉ុណ្ណាបាទជន់មក M បាទនៅទៅយកតបប្រើតែម្ដងបាទបងប្អូនយើងនេះដែរសាក់ស៊ីបាទនេះដែរសាក់ស៊ីដូចបងប្អូនឃើញចាក់ស្ដែងអញ្ចឹងប៉ុណ្ណាបាទសាក់ស៊ីនោះស្អាតតែម្ដងប៉ុណ្ណាបាទសាក់ស៊ីនោះស្អាតតែម្ដងបាទសាក់ស៊ីនោះស្អាតតែម្ដងបាទហើយតម្លៃធានាជូនតម្លៃទូទៅថ្លៃបាទតម្លៃទូទៅតម្លៃថោកថោកបាទតម្លៃក្រោមទីផ្សារ បងប្អូនណាចង់បានអាចទៅណែទៅក្នុងបានជាមួយលេខខ្ញុំនឹងទាំង២ខ្សែឯកសារគ្រប់ជូនបងប្អូនបាទសាក់ស៊ីទៅបងប្អូនឃើញចាក់ស្ដែងយ៉ាងប៉ុណ្ណាបាទគឺសាក់ស៊ីស្អាតតែម្ដងបាទសាក់ស៊ីស្អាតទឹកថ្នាំមកជុំស្អាតហើយក៏អីគ្រប់ជូនបងប្អូនបាទខែលបាទហើយទៀតបាទបងប្អូនណាបាទជាមួយនឹងលេខដៃដឹកមកឆ្ងាញ់លេខដៃដឹកមកឆ្ងាញ់នេះបាទបងប្អូនណាបាទតែម្ដង មេបាទដោយបងប្អូនឃើញចាក់ស្ដែងយ៉ាងប៉ុណ្ណាបាទមេបាទឃើញចាក់ស្ដែងហើយនៅតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានរបស់យើងនេះបាទមេបាទឲ្យស្អាតបងប្អូនណាបាទគឺអត់មានជាបញ្ហាទេអាចទទួលយកបានហើយតម្លៃក៏ធូរថ្លៃដែរបងប្អូនណាបាទតម្លៃក៏ធូរថ្លៃដែរបាទតម្លៃទានាតម្លៃពិសេសជូនបងប្អូនបាទនៅតែយកទៅប្រើប្រាស់តែម្ដងប៉ុណ្្យឹងបាទបងប្អូនយើងដូចឃើញចាក់ស្ដែងហើយជាមួយនឹងឡានរបស់យើងនេះដែរ នៅទៅទៅយកទៅប្រើតែម្ដងបាទសាច់ដៃឲ្យស្អាតដោយបងប្អូនឃើញចាក់ស្ដែងហើយនៅទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានរបស់យើងនេះដែរបាទគឺលក់ជូនធូធូបាទលក់ជូនថោកថោកទានាតម្លៃក្រោមទីផ្សារដូចឃើញហើយបាទកង់ថ្មីថ្មីហ្នឹងណាបាទកង់ថ្មី4គ្រាប់បាទហើយជាមួយនឹងម៉ាស៊ីនត្រជាក់បាទត្រជាក់លងងាតែម្ដងហ្នឹងណាបាទម៉ាស៊ីនត្រជាក់ត្រជាក់លងងាតែម្ដងបាទបងប្អូនយើង បាទមិនសិនបបលេខអែមបាទបងប្អូនណាមិនសិនត្រជាក់ងារកង់ថ្មីថ្មី4គ្រាប់បងប្អូននៅតែតែងតោបាទយកទៅប្រើប្រាស់តែម្ដងបងប្អូននៅតែតែងតោយកទៅដឹកវ៉ែអវ៉ាន់បានតែម្ដងជាមួយនឹងលេខដៃបាទគឺដឹកមក M បាទលេខដៃគឺដឹកមក M តែម្ដងបងប្អូនណាបាទបងប្អូនយើងបងប្អូនដែលដឹកទំនិញក៏ចូលចិត្តយកលេខដៃព្រោះលេខដៃវាខ្លាំងពូកែបាទហើយជាមួយនឹងក្អីគ្រប់បាទក្អីរសាយើងដោះចេញខែលបាទហ្នឹងហើយ ឥឡូវយើងដោះចេញខែលបាទហើយក្អីគ្រប់ជូនបងប្អូនបាទក្អីគ្រប់ជូនបងប្អូនបាទនេះតម្លៃគឺធូរតម្លៃថោកថោកទេបាទធានាតម្លៃពិសេសជូនបងប្អូនបងប្អូនណាបាទធានាតម្លៃពិសេសហើយបាទបងប្អូនអាចមកមើលបានបាទឡានយើងនៅខេត្តតាកែវបាទខេត្តតាកែវទីរួមខេត្តតាកែវយើងនេះទេបាទហើយបងប្អូនចង់បានដាក់មានអំណរចង់ទិញជាមួយស្តារិចកំពិលលេខដៃទឹកថ្នាំស្អាតមកជុំហើយ មេបាទស្អាតម៉ាស៊ីនរៀងផ្សែងបារីតិចតែអាចទទួលយកបានជាមួយនឹងឡានរបស់យើងជន់ស្ទុះខ្លាំងលេខដៃដឹកតោគឺមិនខំនឹងឡើយចឹងដែរបងប្អូនចង់បានអាចទៅអ្នកត្រង់បានជាមួយលេខខ្ញុំ២ខ្សែបងប្អូនទៅចូលទស្សនាកុំភ្លេចជួយ Like Share Subscribe ឬក៏ជួយផងដើម្បីទទួលបានប្រយោជន៍ថ្មី
bà pi sẽ lột lan đi đây bạn hãy tự nhiên đồng lại thu đồng lại sẽ ở vòng phố nằm mới cứ mình khom nắng lại chúng mình làm bây giờ này bạn cún.